សំណួរមួយដែលគេសួរថាតើហេតុអ្វីបានជាជំងឺសន្លាក់ពិបាកនៅក្នុងការព្យាបាលឡេះដោយសារតើវាមានពាក់ព័ន្ធទៅជាមួយនឹងបាទជំងឺផ្សេងផ្សេងមិនមែនវាកើតជំងឺសន្លាក់ហ្នឹងវាឈឺសិនសន្លាក់សន្លាក់ហ្នឹងតែម្ដងនោះទេបាទគឺវាមានពាក់ព័ន្ធទៅនឹងជំងឺដូចជាពាក់ព័ន្ធជំងឺប្រព័ន្ធការពាររាងកាយដែលប្រព័ន្ធការពាររាងកាយរបស់យើងវង្វេងទួលនាទីវានឹងវាយប្រហារទៅធ្វើឲ្យខូចសន្លាក់របស់យើងឬក៏ធ្វើឲ្យខូចទឹកសន្លាក់របស់យើងនឹងធ្វើឲ្យមានការរលាកនៅក្នុងសន្លាក់ក៏ដូចជាបញ្ហាមួយទៀតនោះគឺក្រពេញទីរ៉េតបាទអញ្ចឹងជំងឺក្រពេញទីរ៉េតនេះវាអាចនឹងប៉ះពាល់ទៅដល់ជំងឺក្រពះបាទឬក៏ជំងឺសរីរាង្គផ្សេងផ្សេងជាច្រើនទៀតបាទជាពិសេសគឺសន្លាក់នេះបាទធ្វើឲ្យមានបញ្ហាដល់ចលនានៃសន្លាក់ដូចជាការរឹងតឹងនៃសន្លាក់ឬក៏អាចហើមនៅសន្លាក់នោះក៏មានតាក់ទងទៅនឹងជំងឺមួយទៀតនោះគឺខ្សោយសន្លាក់ខ្លួនឯងតែម្ដងបាទសរីរាង្គសន្លាក់នេះគឺជាកន្លែងបត់បែននៃឆ្អឹងដែលយើងធ្វើចលនាគ្រប់យ៉ាងទាំងអស់ដែលយើងបញ្ចេញពលកម្មគឺត្រូវបានប្រើប្រាស់សន្លាក់នេះឯងកត្តាបង្កឲ្យមានបញ្ហាជំងឺសន្លាក់មួយទៀតនោះគឺតាក់ទងទៅនឹងអាស៊ីតបាទអាស៊ីតគឺអាស៊ីតអ៊ុយរិកបាទអាស៊ីតអ៊ុយរិកនេះគឺវាបង្កប់នៅសារធាតុគ្រីស្តាល់បង្កប់នៅសារធាតុផ្លេកសារធាតុផ្លេកហ្នឹងដូចជាយើងមើលនៅក្នុងអំបិលរាងផ្លេកផ្លេកមើលនៅក្នុងសាច់ហ្នឹងមានរាងផ្លេកផ្លេកហ្នឹងអាហ្នឹងគេហៅថាសារធាតុគ្រីស្តាល់ឬក៏ភ្យូរីនបាទអញ្ចឹងសារធាតុនេះឯងដែលវាមានផលប៉ះពាល់ទៅដល់ការកកស្ទះនៅក្នុងសន្លាក់ដែលធ្វើឲ្យសន្លាក់នេះបង្កើតនៅបញ្ហាគាំងឬក៏ខូចសន្លាក់ហើយក៏អាស៊ីតវានឹងវាយប្រហារទៅលើទឹកសន្លាក់របស់យើងធ្វើឲ្យបែកទឹកសន្លាក់នឹងទៅជារាវទៅធ្វើឲ្យយើងធ្វើចលនាវាក៏កកិតនៅក្បាលឆ្អឹងខ្ចីនឹងកើតឡើងនឹងធ្វើឲ្យយើងឈឺចាប់ហើយបាទហើយក៏ធ្វើឲ្យមានការខូចនៅបាទឆ្អឹងខ្ចីសន្លាក់ទៀតផងបាទអញ្ចឹងនេះជាហេតុផលដែលបង្កបាទមួយទៀតនោះគឺភាពតានតឹងនៃរាងកាយបាទភាពតានតឹងនៃរាងកាយគឺតាក់ទងទៅនឹងពលកម្មដូចជាកាលណាយើងធ្វើពលកម្មយើងប្រើប្រាស់នៅកម្លាំងលើកលីសែងធ្ងន់ធ្វើឲ្យសន្លាក់យើងនឹងអត់ធ្មត់ជាមួយនឹងទម្ងន់នឹងខ្លាំងណាស់អានេះគេហៅថាភាពតានតឹងជាមួយនឹងបាទទម្ងន់នឹងអញ្ចឹងហើយធ្វើឲ្យសន្លាក់នេះទ្រាំទ្រមិនបានយូរទេអញ្ចឹងកត្តាមួយទៀតនឹងគឺប្រឈមតើកត្តាប្រឈមអ្នកណាខ្លះដូចជាអ្នកដែលមានទម្ងន់លើសទម្ងន់ធាត់ណាណាបាទធាត់នឹងមានន័យថាទម្ងន់នឹងបានសង្កត់ទៅលើសន្លាក់នឹងខ្លាំងបាទនឹងគឺមួយបាទមួយទៀតនឹងគឺតាក់ទងទៅនឹងវ័យចំណាស់បាទវ័យចំណាស់ពេលដែលចាស់ទៅនឹងគឺត្រូវបានខ្សោយនៅសារធាតុផ្សេងផ្សេងដែលធ្វើឲ្យសន្លាក់នឹងវាខ្សោយមុខងារហ្មងណាបាទអញ្ចឹងកតាប្រជុំក៏សូមលើកយកខ្លីៗប៉ុណ្ណេះហើយក៏សូមជូនជាយោបល់ចំពោះបងប្អូនទាំងអស់បាទដែលកំពុងតែមានអាការៈដោយបានជម្រាបជូនខ្លីៗមុននេះដូចជាការឈឺចុករោយដដែលការឈឺចុករោយផ្នែកតាមកលៈដៃជើងជង្គង់ចង្កេះឬក៏ចុករោយតាមសាច់ដុំអានឹងគឺសុទ្ធតែជាសញ្ញាមួយដែលយើងបំរុងនឹងកើតសន្លាក់ឬក៏កំពុងតែកើតមានបញ្ហាសន្លាក់ហើយខ្ញុំធ្លាប់លើបងប្អូនមួយចំនួនគាត់ព្យាបាលនោះណាគាត់ព្យាបាលទៅដល់ប្រទេសក្រៅបាទរហូតទៅដល់ប្រទេសគេហើយត្រឡប់មកវិញនៅតែបញ្ហាសន្លាក់នឹងនៅតែមានដដែលចំណាយលុយអស់រាប់ម៉ឺនដុល្លារប៉ុន្តែហេតុអីបានជានៅតែមានបញ្ហាសន្លាក់ដោយតែខ្ញុំជម្រាបជូនខាងលើអញ្ចឹងបើកាលណាយើងគ្រាន់តែយកថ្នាំមួយគ្រាន់តែបំបត្តិការឈឺចាប់នោះវាមិនគ្រប់គ្រាន់នោះទេ
វាតាល់តែយើងរកអវ័យដើម្បីឲ្យសន្លាក់វាធ្វើការខ្លួនឯងឡើងវិញបាទនេះខ្ញុំសូមលើកទឹកចិត្តណាបាទរកអវ័យដើម្បីឲ្យសន្លាក់នេះបង្កើតទឹកសន្លាក់បានយ៉ាងត្រឹមត្រូវរកសារធាតុណាមួយសារធាតុចិញ្ចឹមណាមួយឲ្យគ្រប់គ្រាន់និងត្រឹមត្រូវផ្ដល់ឲ្យទៅប្រព័ន្ធការពារដើម្បីឲ្យប្រព័ន្ធការពាររបស់យើងនឹងធ្វើការបានត្រឹមត្រូវកុំវង្វេងទួនាទីបាទទៅវាយទឹកសន្លាក់ហ្នឹងនេះសុទ្ធតែជាផលលំបាកមួយដែលយើងមិនដែលបានគិតទេយើងតែងតែស្វែងរកថ្នាំខ្លាំងមកជួយបំបត្តិការជិះចាប់ឲ្យយើងក៏ប៉ុន្តែយើងមិនដែលស្វែងរកអ្វីដើម្បីឲ្យសន្លាក់យើងនេះវាដំណើរការខ្លួនឯងនោះទេបើសិនជាបងប្អូនចង់ដោះស្រាយបញ្ហាជំងឺសន្លាក់រ៉ាំរ៉ៃដែលកំពុងកើតមានក៏ដោយឬក៏កំពុងតែឈឺចាប់ខ្លាំងប៉ុណ្ណាក៏ដោយនោះបាទសូមបងប្អូនទំនាក់ទំនងតាមលេខទូរស័ព្ទដើម្បីដោះស្រាយឲ្យចំទិសដៅនៃសន្លាក់តែម្ដងណាបាទសូមកុំរកអ្វីគ្រាន់តែជួយរកអ្វីដើម្បីធ្វើឲ្យសន្លាក់ធ្វើការខ្លួនឯងវិញទៅបងប្អូនជាដាច់បើសិនជាគ្រាន់តែជួយនោះគឺបងប្អូនអាចជៀសមកពេលមកពេលរួចតែប៉ុណ្ណោះតែអស់សុពលភាពនៃការជួយគឺយើងនៅតែឈឺដដែលបាទនេះជាហេតុផលដែលខ្ញុំសូមលើកទឹកចិត្តជូនណាបាទ